លោកអ្នកដែលកើតឆ្នាំចសូមលោកអ្នក comment លេខសំណាងគឺលេខ195 share វីដេអូ3ដងដាក់លេខ195យកលៀបយកសំណាងស្អែករកអាវពណ៌ពងមួនយកពាក់លោកអ្នកនឹងមានលៀបមានជ័យដើមខែមានលៀបហោចូលលក់របស់ដាច់បាទដើមខែមានលៀបចូលលក់របស់ដាច់អញ្ចឹងអ្នកកើតឆ្នាំចដើមខែមានលៀបហោចូលលក់របស់ដាច់បាទរបស់នឹងរបស់ស្អីទៅលក់ដាច់របស់អីក៏ដោយឲ្យតែរបស់ដែលលក់ដាច់គឺលក់ដាច់ហើយបាទលក់ដាច់ហើយអ្នកដើមខែមានលក់របស់ដាច់ហើយបងប្អូនដែលកើតនៅឆ្នាំចអញ្ចឹងលោកអ្នកដែលចង់លក់អីលោកអ្នកដែលកំពុងលក់អីគឺដើមខែនឹងលក់ដាច់ហើយអ្នកខ្លះលក់ដាច់ចាប់ពីថ្ងៃហ្នឹងទៅហើយបាទអត់ទាន់ចូលដល់ខែថ្មីផងទើបចុងខែហ្នឹងក៏លក់ដាច់ដែរអញ្ចឹងអ្នកដែលកើតឆ្នាំចលេខសំណាង195ពណ៌សំណាងពណ៌ពងមាត់ដើមខែមានលៀបចូលដោយសារលក់របស់ដាច់បើរបស់ហ្នឹងមិនមែនរបស់ខ្លួនឯងទេណាខ្ញុំប្រាប់ត្រង់ហ្មងរបស់គេគេពឹងឲ្យយើងលក់ដល់ពេលគេពឹងឲ្យយើងលក់យើងលក់ទៅវាដាច់គេឲ្យលៀបឲ្យជ័យមកដល់យើងអញ្ចឹងយើងបានហេងយើងបានកាក់កបយើងក៏រស់ស៊ីមានបានយើងក៏ជោគជ័យទៅអញ្ចឹងអ្នកដែលកើតឆ្នាំខាលសូមអរអ្នកដែលកើតឆ្នាំចសូមជូនពរឲ្យលក់ដាច់ទៅមានលៀបមានជ័យហូរចូលលក់អីឲ្យដាច់ធ្វើអីឲ្យបានកាក់កបអញ្ចឹងទៅល្អជោគជ័យទៅអ្នកដែលកើតឆ្នាំចដដែលពីថ្ងៃទី7ដល់ថ្ងៃទី11ខែរក្សាសុខភាពលោកអ្នកនឹងឈឺបាទលោកអ្នកនឹងឈឺអញ្ចឹងពីថ្ងៃទី7ដល់ថ្ងៃទី11អ្នកដែលកើតឆ្នាំចលោកអ្នកប្រយ័ត្នថែទាំសុខភាពបន្តិចអ្នកគេថាលោកអ្នកពីថ្ងៃ7ដល់ថ្ងៃទី11លោកអ្នកនឹងឈឺហើយសម្រាប់លោកអ្នកដែលកើតឆ្នាំចអញ្ចឹងខ្ញុំមកនេះខ្ញុំមិនមែនមកដាក់បដាសាឲ្យអ្នកកើតឆ្នាំចឈឺទេខ្ញុំមកប្រាប់ឲ្យអ្នកឆ្នាំចនឹងត្រូវប្រយ័ត្នប្រយែងសុខភាពបន្តិចបាទឲ្យប្រយ័ត្នប្រយែងសុខភាពបន្តិចមិនមែនចេះតែថាខ្ញុំមកខកអីខ្ញុំប្រយ័ត្នឲ្យសុខភាពអញ្ចឹងសុខភាពរបស់លោកអ្នកនឹងឈឺបើលោកអ្នកមិនប្រយ័ត្នប៉ុន្តែបើសិនបើលោកអ្នកដឹងខ្ញុំបានទូទាយឲ្យបើឈឺឲ្យវាឈឺតិចទៅហើយយើងថែទាំពីថ្ងៃហ្នឹងទៅមើលថាថ្ងៃ7ដល់ថ្ងៃ11ឈឺពីថ្ងៃ5តើអញថែសុខភាពអញមិនដើរហាលភ្លៀងអញហាត់ប្រានអញរត់ថ្នាំលេបអញ្ចឹងទៅគឺយើងលែងឈឺហើយយើងជាហើយយើងធ្វើអីយើងបានសុខចម្រើនហើយយើងបានរីកចម្រើនហើយអញ្ចឹងយើងល្អយើងជោគជ័យមកវិញពីថ្ងៃ7ដល់ថ្ងៃទី11បាទអញ្ចឹងប្រយ័ត្នសុខភាពណាកុំឲ្យឈឺប៉ុន្តែបើឈឺយើងក៏ការពារទៅលែងអីហើយបាទឆ្នាំចថ្ងៃ19ដល់ថ្ងៃទី23គេថាប្រយ័ត្នខូចខាតរបស់ទ្រព្យពីថ្ងៃ19ដល់ថ្ងៃ23អ្នកកើតឆ្នាំចសុំប្រយ័ត្នរបស់ទ្រព្យគេថាលោកអ្នកនឹងខូចខាតរបស់ទ្រព្យគេថាលោកអ្នកនឹងខូចខាតរបស់ទ្រព្យនេះពីថ្ងៃទី19ដល់ថ្ងៃទី23អញ្ចឹងថែរក្សារបស់ទ្រព្យឲ្យគង់ប្រយ័ត្នឲ្យប្រយែងបាទប្រយ័ត្នប្រយែងពីថ្ងៃ19ដល់ថ្ងៃទី23ខែ8លោកអ្នកដែលកើតឆ្នាំចត្រូវតែប្រយ័ត្នបាទប្រយ័ត្នខូចខាតរបស់ទ្រព្យប្រយ័ត្នខូចខាតណាអាខូចខាតណាអាខាតបងនឹងគឺត្រូវតែប្រយ័ត្នពីព្រោះតួរាសីរបស់យើងថ្ងៃ9ដល់ថ្ងៃ23ថ្ងៃ19ដល់ថ្ងៃ23គេថានឹងខូចខាតអញ្ចឹងខ្ញុំឲ្យប្រយ័ត្នកុំឲ្យមានការខូចខាតប៉ុន្តែបើសិនជាខូចខាតអានឹងសូមឲ្យបើយើងអត់ប្រយ័ត្នណាគឺខូចខាតខ្លាំងប៉ុន្តែបើយើងប្រយ័ត្នឲ្យយើងខូចខាតតិចទេយើងដឹងសភាពការមុនយើងប្រុងប្រយ័ត្នមុនអញ្ចឹងដូចនៅស្រុកអាមេរិកអញ្ចឹងគេថាណោះស្អែកម៉ោង3ភ្ជុះហើយអញ្ចឹងយើងប្រយ័ត្នទៅភ្ជុះនោះវាប៉ះពាល់ដែរប៉ុន្តែវាប៉ះពាល់តិចប៉ុន្តែបើសុកយើងអត់ដឹងភ្ជុះវាមកមែនយើងរត់មិនទាន់យើងយករបស់ទុកមិនកើតអានឹងវាខូចខាតធំចឹងពីថ្ងៃ19ដល់ថ្ងៃ23គេថាយើងប្រយ័ត្នខូចខាតចឹងយើងថែទាំយើងមើលទៅវាលែងខូចហើយវាលែងខាតហើយបើខូចខាតឲ្យវាខាតតិចទៅកុំឲ្យវាខាតច្រើនចឹងអត់មានអីទេណាបងប្អូនណាចឹងសូមជូនពរឲ្យបានសុខសប្បាយឲ្យបានកាក់កបឲ្យបានរីកចំចម្រើនឆ្នាំចចុងខែឆ្នាំចចុងខែមានដំណឹងល្អមានដំណឹងល្អពាក់ព័ន្ធជាមួយនឹងសត្វជើងពីរឬមួយក៏សមាជិកថ្មីអ្នកដែលកើតឆ្នាំចចុងខែមានដំណឹងល្អឬមួយក៏មានលៀបសត្វជើងពីរឬមួយក៏មានសមាជិកថ្មី
អ្នកដែលកើតឆ្នាំចោមិនទាន់មានប្តីមិនទាន់ដល់គូអាចដល់គូអ្នកដែលមិនទាន់អ្នកដែលចង់បានកូនអត់បានកូនវាប្រែមកបានកូនឬមួយក៏មានអ្នកណាគេចូលមកនៅក្នុងជីវិតរបស់យើងគេនាំលៀបនាំជ័យមកឲ្យយើងអញ្ចឹងអ្នកកើតឆ្នាំចោចុងខែមានដំណឹងល្អមានលៀបសັດជើងពីរឬមួយមានលៀបសមាជិកថ្មីអ្នកដែលប្រាថ្នាចង់បានកូនអ្នកដែលប្រាថ្នាចង់បានចៅអីហ្នឹងអាចមានដំណឹងល្អមានអ្នកគេមកចូលមកក្នុងជីវិតយើងជាអ្នកដែលល្អអញ្ចឹងចុងខែអ្នកដែលកើតឆ្នាំចោមានរឿងល្អល្អចូលមកច្រើនច្រើនអញ្ចឹងសូមជូនពរឲ្យបានល្អរីកចម្រើនជានិច្ចនិរន្តររៀងទៅបាទល្អណាស់អ្នកកើតឆ្នាំចោពីថ្ងៃហ្នឹងទៅបាទអញ្ចឹងចុងខែមានលៀបមានជ័យហូរចូលសុខសប្បាយកាក់កបហើយអ្នកកើតឆ្នាំចោក៏ដោយអ្នកកើតឆ្នាំអីក៏ដោយបងប្អូនណាបងប្អូនណាបាទខ្ញុំជំរាបជូនថាលោកគ្រូបានធ្វើខ្សែចកេះខ្សែចកេះហ្នឹងមកតាមពិតទៅត្រូវយកទៅអាមេរិកផ្ញើទៅអាមេរិកហ្នឹងវាគេកំងកូនចាស់កូនសិស្សនៅកូនសិស្សនៅរដ្ឋ Florida កូនសិស្សនៅ Florida ហ្នឹងគេកំងខ្សែចកេះគ្រូមហាជុំហ្នឹង80ខ្សែខ្ញុំថាមិនធ្វើទេ80ខ្សែនោះបើយកយក100ខ្សែទៅចាឥឡូវគេប្រមកយក100ខ្សែអញ្ចឹងខ្ញុំកំពុងតែធ្វើបាន50ខ្សែហើយចឹងបងប្អូនកូនក្មួយអ្នកណាដែលចង់ពាក់ខ្សែចកេះណាខ្សែចកេះហ្នឹងពាក់ទៅជួយឲ្យគេអាណិតគេស្រឡាញ់ជួយឲ្យការពារខ្មាំងសត្រូវកុំឲ្យគេធ្វើអំពើប្រព័ន្ធផ្លូវងឹតដាក់យើងជួយយើងលក់ដូរដាច់រោស៊ីមានបានតិចតិចដេកលក់សុខសบายជួយការពារសត្រូវជួយកុំឲ្យគេបៀតបៀនជួយឲ្យសុខសบายមានទេវតាតាមថែចង់បានខ្សែចកេះលោកគ្រូមហាជុំស័ក្តិសិទ្ធអាចជាវខ្សែចកេះលោកគ្រូបានយកទៅពាក់ពួកខ្សែចកេះនេះខ្ញុំអត់មានដាក់មន្តអាគមគាថាច្រើនទេខ្ញុំដាក់តែ2គត់គឺទី1អាថានការពារសត្រូវទី2មន្តមហានិយមអាថានការពារសត្រូវសត្រូវភ្លឺភ្លឺសត្រូវភ្លឺងឹតសត្រូវក្តោយនិងវិនាសសាបសូន្យអត់ឲ្យមានសល់ចន្លោះណាឡើយវិនាសហ្មងបាទការពារតែយើងពាក់ឲ្យការពារសត្រូវណាក៏វិនាសដែរហើយមន្តមហានិយមមន្តមហានិយមគឺជួយឲ្យគេអាណិតគេស្រឡាញ់គេពេញចិត្តជួយឲ្យយើងលក់ដូរដាច់រោស៊ីមានបានជួយឲ្យយើងមានមុនស្នៃជួយឲ្យយើងឈ្នះមានសត្រូវជួយឲ្យយើងមានសារិកាលិនថោងហើយពាក់ខ្សែចកេះខ្ញុំតោមតា2ទេតោមតា3ទេតោមកុំទទួលទៀនសាច់អណ្ដើកកុំទទួលទៀនសាច់ឆ្កែកុំទទួលទៀនសាច់កន្ធាយតោម3មុខនឹងពាក់ខ្សែចកេះខ្ញុំបានលែងអីអញ្ចឹងអ្នកណាចង់បានអ្នកណាចង់បានឆាតចូលភេកជីវខ្សែចកេះលោកគ្រូមហាជុំយកទៅពាក់បាន